ផ្ទះអត់ដំបូលគឺជាប្រភេទផ្ទះម្យ៉ាងដែលធ្វើឲ្យម្ចាស់ផ្ទះរស់នៅចាប់ពី3ខែដល់3ឆ្នាំមានការឈឺចុកចាប់ម្ដុំក្បាលក្តៅដូចរលាកភ្លើងគិតច្រើនមួម៉ៅក្តៅក្រហាយអាចនឹងគិតដល់មានអ្នកធ្វើអំពើអំព័ន្ធដាក់ទៀតអញ្ចឹងណាចឹងការដែលរស់នៅក្នុងផ្ទះដែលអត់ដំបូលនេះគឺជាវិបត្តិមួយធ្ងន់ធ្ងរចំពោះផ្លូវចិត្តផ្លូវអារម្មណ៍គិតច្រើនគិតអីមិនចេញគិតអីមិនលិចឈឺក្បាលធ្វើការរកទទួលទានអត់បានហើយក៏ជាប្រភេទផ្ទះពិឃាតមួយដែរដោយលោកគ្រូធ្លាប់និយាយចឹងយើងពិឃាតត្រង់ថាអត់មានដំបូលមាន អរគុណចំពោះមេដៃអរគុណចំពោះបេះដូងចំពោះការស្រឡាញ់ចូលចិត្តលោកគ្រូវិជ័យទីប្រឹក្សាហុងស៊ុយផ្ទះហើយបើសិនជាចង់ខលចូលមកនិយាយលេងសំណេះសំណាលម៉ែហុងស៊ុយក៏អាចខលចូលមកបានតាមរយៈទូរស័ព្ទ095 71 91 30 096 22 10គុត988 071 282 6565